ទស្សនិកជនជួបគ្នានៅថ្ងៃពុធបាទបន្តទៀតនៅក្នុងកម្មវិធីជជែកពីកីឡារបស់យើងហើយអ្វីដែលយើងចង់ជម្រាបជូនប្រិមិត្តនៅថ្ងៃនេះផ្ទាល់រឿងរ៉ាវដែលកំពុងតែកក្រើកនិងមាននៅការចង់ដឹងចង់ឮពីហេតុផលជាច្រើនពាក់ព័ន្ធនឹងព័ត៌មានរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាជំវិញការដកចេញនៅមន្ត្រីកម្ពូលគេហៅថាមន្ត្រីក្បាលម៉ាស៊ីនចំនួន4រូបនិងហាមឃាត់មិនឲ្យពាក់ព័ន្ធនៅសកម្មភាពកីឡាបាល់ទាត់ទាំងអស់រយៈពេលពេញមួយជីវិតតែម្ដងដោយសារតែមាននៅបញ្ហាមួយចំនួនដែលសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទើបតែបានធ្វើនៅសន្និសីទសារព័ត៌មាននៅឯភូកលាឋានជាតិវេលាម៉ោង4រសៀលអំបញ្ញមិញនេះផ្ទាល់តែម្ដងចង់ដឹងថាតើរឿងរ៉ាវនៃសន្និសីទសារព័ត៌មាននេះមានរឿងរ៉ាវអ្វីខ្លះហើយកំហុសណាមួយដែលកើតឡើងដែលបណ្ដាលឲ្យមាននៅការដកនៅមន្ត្រីចំនួន4រូបពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាយើងទៅតាមដាននៅសន្និសីទសារព័ត៌មានដែលទើបតែកើតឡើងអំបញ្ញមិញនេះដែលក្រុមការងាររបស់ BTV ធ្វើការផ្តិតយកទស្សនវិជ្ជាផ្ទាល់ពីពហុកីឡដ្ឋានជាតិអូឡ িম্প ិកបណ្ដាលឲ្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបណ្ដាលឲ្យឯកឧត្តមប្រធានឯកឧត្តមអនុប្រធានឯកឧត្តមលោកអង្គាលោកស្រីដែលជាសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់ទាំងមូលនៅពេលនេះគឺខ្ញុំសូមជម្រាបជូននៅអស់លោកលោកស្រីទាំងអស់គ្នាអំពីព្រឹត្តិការណ៍ដែលកើតមាននៅក្នុងថ្ងៃនេះដែលជាព័ត៌មានដែលយើងទាំងអស់គ្នាចង់ដឹងដើម្បីផ្ដល់ព័ត៌មានជាក់លាក់ក្រោយពីយើងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានមួយទាក់ទងទៅលើមន្ត្រីរបស់សហព័ន្ធ4រូបអតីតអគ្គលេខាធិការរងរូបហើយ3រូបទៀតគឺមានលោកគុលសភារងជាប្រធានកាយឡ័យរដ្ឋបាលលោកឆានពិសិដ្ឋជាប្រធានកាយឡ័យប្រពន្ធលោកទុលវិជ្ជការប្រធានកាយឡ័យអញ្ញាក្រៅគឺសេចក្តីប្រកាសព័ត៌មាននោះមានខ្លឹមសារគឺយើងបញ្ឈប់ការងារពួកគាត់ពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាតែត្រង់រួមទាំងការព្យួរមិនឲ្យមានការចូលរួមក្នុងសកម្មភាពកីឡាបាល់ទាត់គ្រប់សកម្មភាពទាំងអស់នៅក្នុងក្លឹបសាគឺមួយជីវិតទាំង4រូបដូច្នេះដើម្បីឆ្លើយជាមួយនឹងសំណួរអនុលោកស្រីដែលជាតំណាងសហព័ន្ធមានជាតិឬក៏មានអន្តរជាតិផងដែរខ្ញុំអត់ទាន់ស្គាល់ទេបើសិនជាមានសំណួរអីចោទសួរសម្រាប់ការជួយមិនឲ្យប៉ះពាល់លើសកម្មភាពកីឡាបាល់ទាត់ឯកណាពុទ្ធនេះយើងខ្ញុំដែលពេលនេះមានខ្ញុំជាអគ្គលេខាធិការហើយនឹងលោកឡៃសុធាជាអគ្គលេខាធិការរងនឹងផ្ដល់នៅការបំភ្លឺជូនសំណួរនីមួយៗដែលអស់លោកនឹងសួរនៅពេលបន្តិចទៀតនេះបាទអញ្ចឹងខ្ញុំសូមទុកពេលវេលាដើម្បីឲ្យអស់លោកបងប្អូនសួរសំណួរសូមអរគុណបាទលោកខ្ញុំមកទេបងពីខាងមិនអត់ទៅលោកគាត់ថាថាសពតចេញពីក្តីប្រកាសព័ត៌មានមួយដែលគ្រូជាសំណួរអត់ទេមូលហេតុអត់ទេមកពីឧបករណ៍មួយមួយចង់ឲ្យលោកបញ្ជាក់ពីមូលហេតុលោកអត់ទេថាតើអត់មានទៅកំហុសអ្វីខ្លះដែរម្នាក់ម្នាក់ណាហើយមួយទៀតបើសិនបើមានថាក្នុងសេចក្តីប្រកាសព័ត៌មានអត់បានបញ្ជាក់ថាតើពួកគាត់នឹងបានអាចប្តឹងឧទ្ធរណ៍បានឬមួយយ៉ាងម៉េចលោកសូមជម្រាបខ្ញុំសូមជាចម្លើយរៀងវែងបន្តិចចាស់ដើម្បីបូកផ្សំជាមួយនឹងមកគេទាំងអស់គ្នាដែលត្រៀមនឹងចូលដែរនោះដើម្បីកុំឲ្យប្រហែលស្ដាប់គឺវាមានហេតុផលពីរឿងដែលហៅដើមចំពីដំបូងនេះអត់ចំទៅគឺហេតុការណ៍នៃការរួចតើមានហើយគឺការរៀបចំការប្រកួតគេហៅTiger Street Football ដែលក្រុមហ៊ុនស្រាវជ្រាវ Tiger កម្ពុជាតែងតែស្នើសុំមក
ថាព័ន្ធកីឡាបាល់ទាត់កម្ពុជាចាប់តាំងពីឆ្នាំ2023រហូតដល់ឆ្នាំ2020ថ្មីថ្មីនេះគឺរៀបចំជារៀងរាល់ឆ្នាំប៉ុន្តែអ្វីដែលជាពីមិនប្រសរីគឺនៅក្នុងអំឡុងខែមីនាឆ្នាំ2020ថ្មីថ្មីនេះគណៈកម្មការប្រតិបត្តិរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាទទួលបានព័ត៌មានមួយគឺដឹងថាក្រុមហ៊ុនថាថៃរនឹងមានទីហៅការបំរំមកសហព័ន្ធកីឡាបាល់ទាត់កម្ពុជាជាចំណែកប្រាក់មួយដែលតាមពេលវេលាមួយមួយតាមឆ្នាំមួយមួយចាំបើគិតតាំងពីឆ្នាំ2013រហូតមកដល់ឆ្នាំ2027ឬក៏មួយឆ្នាំដូច្នេះគណៈកម្មការប្រតិបត្តិបានពិនិត្យមើលពីដែលមិនប្រសើរនោះក៏បានរៀបចំគណៈកម្មការស្រាវជ្រាវឬពីមិនប្រសើរឡើងគណៈកម្មការស្រាវជ្រាវពីមិនប្រសើរនោះគឺមានអាចបំខៀវសម្រាប់ជាអនុធានសហព័ន្ធកីឡាកម្ពុជាគឺដូចជាអនុធានរបស់ហើយនឹងទី2អីបងពុកសិទ្ធិជាអនុប្រធានរបស់កម្មការស្រាវជ្រាវរបស់ខ្ញុំជាសមាជិកហើយមានមេធាវីមករូបជាសមាជិកហើយនឹងមានខាងស្នងការស្រាវជ្រាវរបស់អំពីពុទ្ធហើយក៏ជាសមាជិកក្នុងការស្រាវជ្រាវលើមួយពីរប្រភេទដែរបាទហើយសង្ខេបមកគណៈកម្មការទូទៅប្រជុំចាប់តាំងពីខែ3គឺបន្ទាប់ពីប្រកាសគណៈកម្មការនេះហើយគឺថ្ងៃទី20ខែ3នេះគឺបានរៀបចំគឺការប្រជុំបាទប្រជុំជាបន្តហើយបងប្អូនប្រជុំជាមួយនឹងក្រសួងក្រុមហ៊ុនថៃដែរដើម្បីចំពោះព័ត៌មានអចិលហើយយើងនៅក្នុងគណៈកម្មការក៏ប្រមូលអនឯកសារពាក់ព័ន្ធទាំងអស់នោះបានឆ្លងមកចាំឬពីមួយឆ្លងគឺបានរកឃើញថាក្រុមការងារចុះទៅតាមឆ្នាំ2023នោះបានមានការទទួលយកនៅផ្នែកជាចំណែកត្រឹមប្រាក់របស់សហព័ន្ធសម្រាប់ការអភិវឌ្ឍមកសម្រាប់បរិយាកាសទី100ឆ្នាំឆ្នាំមួយមួយគឺ30%មិនបានគួរឲ្យសហព័ន្ធផងតាមរបស់នោះគឺចូលមិនចាំពីការអំហាយនៅការរំលោភនៅគំនិតចិត្តរបស់សាព័ន្ធរបស់តតដែលមានគណៈកម្មការបទប្បញ្ញត្តិហើយក្រុមអភិវឌ្ឍន៍ដ៏ក្រុមបុគ្គលរបស់អេរ៉ាន់ប្រធានដែលខំទប់ចិត្តលើមន្ត្រីត្រូវបងការងារទៅហើយក៏ស្គាល់នៅតាមនីតិការអរិយទាំងអស់អំពីចំនួនទឹកប្រាក់ផ្សេងៗដែលត្រូវបានមកសាព័ន្ធរបស់តតកម្ពុជាដោយសារមើលឃើញគណៈកម្មការក៏បានប្រមូលឯកសារហើយពិនិត្យមើលឃើញពីបំប្រក្តីនេះយើងបានប្រមូលឯកសារពាក់ព័ន្ធទាំងអស់ហ្នឹងដាក់ជូនទី1គណៈកម្មការប្រតិបត្តិទី2គឺគណៈកម្មការវិន័យរបស់សហព័ន្ធគណៈកម្មការវិន័យដោយផ្អែកទៅលើគេហៅលក្ខន្តិកៈឬនឹងក្រមវិន័យរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាក៏ដូចជាក្រមវិន័យរបស់ FIFA របស់ AFC គណៈកម្មការវិន័យបានចេញសេចក្តីសម្រេចស្នើសុំមកមានវិធានការវិន័យឬបុគ្គលមន្ត្រីក្រសួងនោះហើយប្រជុំចុងក្រោយបំផុតរបស់គណៈកម្មការប្រតិបត្តិពីនិតមួយឬគណៈកម្មការវិន័យគាត់បានសម្រេចហើយគណៈកម្មការប្រតិបត្តិបានឯកភាពជាឯកឆន្ទគឺអត់មានមតិជំទាស់ទេគឺដោយសាររយៈពេលនៃការរៀបចំខែដ៏ស្រីប្រព័ន្ធនេះ
mình đã bị chung chấm hay các bạn luôn có tràn bù sau này mà dùng mới tràn các bạn mình còn làm thế còn thế và dùng gì ông bị phê bị lìa tạm bị bị bỏ là bây giờ buồn là tràn bùn bẩn bên trong chỉ chung mình chắc cứ cũng bơm vào bảy chấm chẳng thế à cả để thôi rồi ខាងតាមរបស់លោកមិនពេញចិត្តទៅលើគេហៅថាគម្រោងនៅក្នុងចិត្តជាត្រង់ទៅផងមួយខ្លួនខ្លួននោះអំឡែងនៅក្រុមវិន័យភាពផ្លៃធ្នូនៅក្នុងខ្សែបាល់តទៅអត់ផលនៅគេហៅថាសេចក្តីផ្លៃធ្នូបំលែងនៃកីឡាបាល់តរបស់កម្ពុជាយើង ហើយបបផលផងដែរនៅគេឈ្មោះកិត្តិយសរបស់ប្រជាជាតិកម្ពុជាយើងដែរនៅក្នុងរបាយការណ៍នេះខ្ញុំសូមមូលចោតជូនជំរាបជូនជាសំណងតែផ្នែកទីទាំងមួយទេឧទាហរណ៍ជាក់ស្ដែងប្រហែលឆ្នាំនេះនៅអាហ្វហ្គានីស្ថានមានព្រឹត្តិការណ៍ដែលFIFA គេបានជួមួយជ្រើសរើសគ្នាដែរនៅ ប្រធានសហព័ន្ធនិរុកដែលគាត់គេហៅប្រព្រឹត្តនៅគេហៅរំលោភសិទ្ធផ្លូវភេទនារីនោះបានធ្វើអីគាត់បានលេងសើចព្រះតាំងអឺFIFAគេបានគាត់ជួយជួយដែរជួយមកមានការរំលោភពីក្នុងមួយក្នុងវិន័យក្នុងអត្តពលហើយលើកទីមួយដែរគឺមានអតិថិជនគាត់មួយនៅទីនោះដែរការស្វែងជ្រាវរបស់គណៈកម្មការទីវិនិច្ឆ័យ គេអពីនៃអតិថិជនតាមរូបនោះរយៈពេលប្រាំឆ្នាំដែរគ្រាន់តែអត់ដឹងហើយក៏តែដឹងហើយគឺជាអត់ដឹងដូចជាមិនរៀបការឡើងទៅអស់នេះហើយគណៈកម្មការប្រតិបត្តិរបស់សហគមន៍កីឡាបាល់តោកម្ពុជាលោកមានប្រិយបារម្ភជាមួយនឹងគេឈ្មោះកិត្តិយសរបស់បាល់តោយើងដែលកំពុងតែ មានការពេញនិយមមានការស្រឡាញ់ពីទេសមិត្តជនទាំងអស់ទូទាំងប្រទេសក៏ប៉ុន្តែផងត្រូវក៏ដូចជាគេឈ្មោះរបស់ប្រជាជនជាតិកម្ពុជាយើងក៏ប៉ុន្តែគេដឹងពីស្គាល់ពុទ្ធិប្រឡែងដោយសារការគុណធម៌នៃការលេងបាល់តោរបស់យុវជនជំនាន់ក្រោយក៏ប៉ុន្តែមានការរីកលូតលាស់ដូច្នេះក៏មើលអាសកម្មទាំងអស់នេះ ក្រៅពីប្រព័ន្ធបានការសម្រាប់បំណងតាមតាមវិន័យគណៈកម្មការប្រតិបត្តិលោកប្រជុំនៅពេលថ្មីថ្ងៃទី4ក្នុងថ្ងៃនេះបានសម្រេចចំនួនជុំជាតាមអញ្ចឹងបាទដល់តែទៅតាមតាមច្បាប់នៅក្នុងតាមតែកហើយនឹងក្រុមវិន័យរបស់យើងបូកសំជួយក្នុងវិន័យបរិបត្តិរបស់ពីបូ ខ្ញុំសូមជូនចប់ដែរនៅកន្លែងនេះគឺប្រឡងមិនមែនថាយើងមិនធ្លាប់មានកំហុសទេប៉ុន្តែកំហុសវាស្រាលៗគាត់តែគេពីនៅទីទួតកំហុសខ្លះទៅវាខ្វះខាតឬប្រែប្រប៉ាវប្រសិទ្ធិមិនត្រូវទៅដល់បរិយាកាសវិញដែរដូច្នេះបើសហគមន៍ហិបហបនេះវានេះគឺត្រូវបានតាមតែជាសេចក្តីបានគឺពីនៅក្នុងតំណ อันนี้ต้องมีเพียงเชื่อในทางการได้มาตั้งที่ปัญหาของนี้เอาไปปลอมหนุนหรือการสมัครจัดของการการประชุมออกรูปตามความเทียมสามวันนี้แต่ออกมาเชื่อคือสถานการณ์ท่านอะไรบางอย่างสมบูรณ์ที่เรียกเชื่อจำว่ารูปแบบประเทศเขาช่วยการประเดิมตัวเขาเนี่ย แม้ชักเข้มส่งชุดลอยซึ่งบริษัทจีนใส่ไปเด้อมีนี่ช่วยแทนอีกองค์การประเทศนั่นน้องแก้ปัญหาการทางยืนยืนจากการการอุตโตได้หายบริษัทชี้ในขนมการเตรียมการไปงานนำลุยแต่สมัยกลุ่นเหมือนเป็นจัด ឬការសម្រាប់បកការតាមនេះនោះគណៈកម្មការនោះសម័យខ្លួនប្រហែលជាអាចនឹងប្រឹងតបបានដើម្បីឲ្យគណៈកម្មការរួមសារឬតែការនិយាយបញ្ហានេះខ្ញុំសូមជំរាបជូនផងដែរថាក្រោយពីបានយើងប្រមូលឯកសារជាផ្នែកជាដែលគួរឲ្យយើងគណៈកម្មការបានជួយពួកអត់មកសួរមក ពួកគាត់តាមប្រកបអនុសាសន៍ភាពថាគាត់បានប្រព្រឹត្តមិនចឹងមែន
ដូច្នេះគឺជាចំណុចដែលសម្រាប់ជាជាហៅកតាហើយឆ្នាំកម្មការនៃយុវធ្វើការសម្រាប់បាទបើតាមនិយាយពីក្រុមប្រកាសិននិយាយពីក្រុមប្រកាសដែលឆ្នាំកម្មការយើងមានជាមួយនឹងសម្រាប់ខ្លួនបន្តជាង50000ជិត60000ដុល្លារក្នុងរយៈពេលមួយគ្រប់ឆ្នាំនេះគឺរាប់ចាប់តាំងពីឆ្នាំ2015ដល់19សរុបទៅតាមដឹកក្នុងជាជូនមកនេះ59,736ដុល្លារចំណុចគាត់ទទួលស្គាល់ថាគាត់បានអះអាងឬថាវិការនេះដោយឡែកព្រោះថាគាត់ទទួលបំផុសធូលជាងគេគណៈកម្មការវិន័យក្រីខាងផ្នែកច្បាប់របស់ខាងស្នងការស្រុកអង្គរក្រីហើយនឹងការសម្ដែងចំក្រោយរបស់គណៈកម្មការប្រតិបត្តិរឿងរសាគាត់មានផ្នែកតាមគ្រប់គ្រងជាប្រធានក្រុមទទួលខុសត្រូវគាត់អ្នកដែលហៅថាស្ដែងចែកក្នុងការចំណាយសិស្សនឹងឬសមាជិកផងនេះជាអ្វីដែលខ្ញុំឆ្លើយជូនបានសូមសួរតើវាតកតងនឹងរឿងយើងឃើញថាពាក់ព័ន្ធនឹងរឿងដឹងសហព័ន្ធបានទីនឹងកាលើសមាជិកមន្ត្រីសហព័ន្ធចំនួនលោកនិយាយថារយៈពេលច្រើនតាំងពី2018មកដល់លើផែនការសហព័ន្ធទើបតែទទួលបានយុគទី1ចំណុចទី2យើងឃើញថា Tiger Strip ជាកម្មវិធីបាល់ទាត់មួយដល់8ហើយមន្ត្រីដែលទៅធ្វើការនៅទីនោះសឹកតែទទួលស្គាល់ពីសហព័ន្ធហើយបានជារឿងនឹងបែរជាមិនបន្តដាក់ព័ន្ធមិនដឹងឬបែរជាមន្ត្រីដែលទទួលធ្វើការជាមួយនឹងថៃកូស្ទ្រីមនឹងបែរជាអាចមានទុកលុយឲ្យដាក់ព័ន្ធទៅវិញមូលហេតុអីដែរជាជំងឺអបីតែខ្ញុំពិនិត្យឃើញរយៈពេលពីមានតាមដំណាក់កាលដែរក្នុងរយៈឆ្នាំ2018មកទល់ឆ្នាំ2000ចាំជួយបំរឿងខ្ញុំមកព្រោះ2015ហ្នឹង16ហ្នឹងគឺគោលសន្និបាតជាអតិថិការដែរប៉ុន្តែដោយសារការតែងតាំងទៅគឺតែងតាំងលោកមកត្រង់ហ្នឹងគាត់ជាប្រធានក្រុមចាត់ទីគ្រប់គ្រងអ្នកដែលធ្វើការហ្នឹងទី1ទី2ប្រកបពីគាត់លាជុំពីសហព័ន្ធទៅលោកគ្រូឋានៈលោកមេដាក៏បានឡើងជាអតិថិការទីការស្ពេទីនៅទីនេះគាត់ឡើងគាត់គាត់ការងារគាត់លាចំគ្រូគាត់អញ្ចឹងហើយបាននិយាយបាត់ព័ត៌មានមកដល់ថ្នាក់រៀនថ្នាក់ដឹកនាំអត់ដឹងគាត់អត់ធានាការឬអត់ដឹងទេដល់ពេល2018ចុងឆ្នាំខ្ញុំមកដល់នេះមិនមែនចុងអ្នកស្រាវជ្រាវទេគឺវាបែកដល់មកវាបែកបាទអញ្ចឹងទៅគណៈព័ត៌មានមកដល់គណៈកម្មការប្រតិបត្តិផ្ទាល់តែម្ដងគណៈកម្មការប្រតិបត្តិមើលឃើញដោយយូរទៅលើគេហៅការអនុវត្តជាក់ស្ដែងនៅកម្ពុជាផ្សេងផ្សេងនៅក្នុងតាមប្រទេសមួយចំនួនយើងអត់ចង់ឲ្យមានអញ្ចឹងអញ្ចឹងយើងចង់សម្អាតឲ្យប្រទេសយើងឲ្យកុំឲ្យគេថាមានទីជោគច្បងក្នុងបាត់ប្រសិទ្ធិនោះគឺឯបានប្រទេសលោកត្រឹកខ្លាំងពីបញ្ហានោះខ្លាំងខ្លៃយ៉ាងច្បាស់លាស់ដើម្បីបំផុសបាទគឺបានគឺរឡានចង់សឹងមួយទៀតដំណឹងចិត្តបាក់រវាងទាំងអស់ពី2018មកដល់ប៉ុណ្ណឹងអាចស្ទឹងថាដំណឹងប្រមាណនេះគឺទាំងមន្ត្រីប្រពន្ធរូបតែបើតាមការបំភ្លឺទៅលើនេះបើតាមការបំភ្លឺគឺឆ្នាំ2013អត់មានទេអត់មានជាទៀតរយមកសហព័ន្ធទេតែ2014មានបាទមានគឺកាលនោះ8000ជាង8000ជាង8000បាទបានមកដល់សហព័ន្ធបានមកដល់សហព័ន្ធចំណុចនេះថា1ព្រឹកមួយឆ្នាំតែនៅតែមកថាក្នុង2014គឺប្រមូលទឹកប្រាក់ក្នុងតាមប្រតិរយហ្នឹងបានជាង800,000អញ្ចឹងវាឡើងចុះអត់ទៀងទេបើតាមការដែលខ្ញុំស្គាល់ពួកគាត់ពយល់គាត់បានពយល់ថាក្នុងឆ្នាំខ្លះដោយរៀបចំទៅតាមទីតាំងខេត្តមួយមួយជួនប្រំពីខុសគ្នាអញ្ចឹងទេអាទឹកប្រាក់ចំណាយរបស់ហើយយើងវាអាចបាត់ស្មារតីទេ
dương tầm ọc khí á, mẹ này thả đại con xã con cho là bà có thế thì bố bà có mình mẹ mẹ tại thả đại con dương tại phần đặc kế tư mẹ thẩm chí đi có khí là nên như anh dễ bàn thẳng chấm và xã viên cả chôn luôn lúc này lúc tạm bị sponsor tạm bị ọc đô chìa nè xã con viên này không bắt tay lọc chương chọc sai tụng bộ lọc lực kết chất kỳ lạc có xe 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 nâng là hỏi về thưa ở khối khác chọn một chọn khối khác đối chết thả các nông được nông chú khả năng cảm cảm ở tế bát lô phụ chàng là dạng dạng tấn tài mình mẹ mà tế sọc liên tế về cứ phụ chàng là dụ tài và tế tìm áo cũng có nông hề phụ chàng là lưu cạc này cứ mưa khơi thì không sẵn lạc với khu chế bàn được cũng chẳng phần tài trở tài chất mắc làm bấy thời gian bóp xong hạt nơi thì hai bóng bựa với chương trình của ông ấy làm bấy nhiều sự là lục ngọt đó hỏi cùng họ khốt nơi ở bấy đại chí tương tài bỏ hiểu tương tài ước đôi chờ thân hạ cảm cảm và tập chia sẻ hai bóng thêm lục tài để được nơi chút tất xác cảnh bóng chương trình cứ liên cả thì bóng cũng bài cả nơi nó cũng miễn thay nên lưu bóng lục tầm bố nhẹ tại chỗ bóng tài này chẳng thế theo mai còn đưa chúng bạn tha vì có trên tới có dương mình mẹ tha mình sau sai thì hai quân và giáo họ có lẽ có bạn thôi hết bạn này được dương bạn được chấp cứ là sao có bạn được họ thì bạn cũng bảo tạo nào bạn hãy bị thái nơi biên thì hai tụt đèn xong xảy lại cái này mùi mùi nó cũng gì họ là không là nhà đã biên tầm nặng để chịu lúc còn nhé đi tìm được mớ ai biên sản phẩm viên được nơi khán giả và quốc dân viên tên thương viên ai mình ít ai đừng có bỏ bến ai nơi khán giả và bán dương viên cả hai lửa nhẹ và vô khó trở sắp để trọ thành chung để gọi sát sàng nơi bỏ tế làm bởi liên sốt vì cho bà có thể sẽ nó bị khán giả như mọi đấy được thế là sản phẩm thá hai chiếc xe thực tiết bà tạm chỉ cả tế hình rồi bỏ xã con ក្រុមហ៊ុនថាតំណងក៏ដូចជាគណៈកម្មការប្រតិបត្តិទាំងអស់លោកបានពិចារណាថាធនធានយើងឥឡូវច្រើនគាត់បានប្រាក់ស្វែងយល់ទៅចិត្តតែតិចពីព្រោះអ្នកអន្តរជាតិបើសិនជានិយាយថាវាសំដីវិញឥឡូវសុខហើយទីទីបើអ្នកនេះស្រឡាញ់ការពិតការសុខដែរដូច្នេះការដែលរៀនឬជំនាញនេះវាប្រើពេល ประกาศประเทศวิทยาลัยด้วยใช่ไหมครับแต่ยืนยันข้อสังเกตเป็นต้องใช้กันครับ